ទី1ប្រជាជនយើងមិនដឹងថាតើត្រូវប្តឹងទៅអ្នកណាផងទី1មែនមែនណាណា ចា អឺឥឡូវហ្នឹងខាងសមាគមមីក្រូហិរញ្ញវត្ថុហ្នឹងគាត់មានបានឯកភាពគ្នាបង្កើតគេហៅថាស្តង់ដាកិច្ចសន្យាឥណទាននៅស្តង់ដាកិច្ចសន្យាឥណទានហ្នឹងនៅក្នុងហ្នឹងមានលេខទូរស័ព្ទដែលយើងអាចប្តឹងទៅបាន រួមទាំងលេខសមាគមនៅនឹងផង ចា ទី2ខ្ញុំសូមបញ្ជាក់ថាសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាឬសមាគមធនាគារនៃកម្ពុជានេះមិនមែនបង្កើតឡើងដើម្បីគ្រប់គ្រងធនាគារឬក៏មីក្រូហិរញ្ញវត្ថុតែម្ខាងនោះទេយើងបង្កើតឡើងដើម្បីគ្រប់គ្រងវិស័យទាំងមូលវិស័យហិរញ្ញវត្ថុបើយើងនិយាយចំទៅថាវិស័យលុយហ្នឹងនិយាយស្នុកស្ដាប់ណាវិស័យលុយហ្នឹងអញ្ចឹងអតិថិជនដែលគាត់ខ្ចីលុយគាត់ក៏ចង់យកលុយហ្នឹងទៅរកស៊ីឲ្យបានចម្រើនអាខាងមីក្រូឬធនាគារហ្នឹងក៏ចង់បានគាត់សងមកវិញមានការប្រាក់តិចតួចដើម្បីរស់ខ្លួនឯងដែរយើងសូមបញ្ជាក់ថាมันអាចធនាគាររស់ម្នាក់ឯងឬក៏អតិថិជនរស់ម្នាក់ឯងបានទេយើងត្រូវតែរស់ទាំងអស់គ្នាបានវិរិយចម្រើនទាំងអស់គ្នាអញ្ចឹងទេខ្ញុំសូមលើកទឹកចិត្តអតិថិជនទាំងអស់មេត្តាជឿទុកចិត្តលើសមាគមមានកិច្ចការអីដោះស្រាយស្ថាប័នបានធ្វើបណ្ដឹងនឹងមកសមាគមតាមលេខទូរស័ព្ទដែលមាននៅក្នុងកិច្ចសន្យាគេមានដាក់ណាសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាលេខប្រមាណអតិថិជនទាំងអស់មើលតាមហ្នឹងទៅហើយប្តឹងតតាមហ្នឹងមកហើយជឿទុកចិត្តទៅថាសមាគមមិនមែនកាន់ជើងទៅស្ថាប័នហើយក៏មិនកាន់ជើងអតិថិជនយើងធ្វើម៉េចឲ្យវិស័យហ្នឹងទៅបាន។